អរុនសុស្ដីលោកស្រីអ្នកនាងកញ្ញាសូមស្វាគមន៍លោកអ្នកមកកាន់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅវេលានេះម៉ោង 7ព្រឹកកម្មវិធីព័ត៌មានដោយអេងគីមហុង ក៏ចំណងនឹងប្រកាសលទ្ធផលផ្លូវការនៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នៅព្រឹកនេះបន្ទប់ស្ថានភាពលើកឡើងថាបរិយាកាសដំណើរការបោះឆ្នោតមានកម្រិតរដ្ឋបតស្រីភាពនិងខ្វះយុត្តិធម៌ពេញលេងអញ្ញាធិការខេត្តសៀមរាបផ្អាកសកម្មភាពរុះរើសំណងរបស់ពលរដ្ឋនៅតំបន់អូសៀនអង្គរកត្តាថាការទៀមទាទាំង 13 ចំណុចដែលគេដាក់គំនិតលើខ្លួនគឺជារឿងហួសហេតុកុំទាប់អ៊ីរ៉ាក់របស់ជនស៊ីវិលរាប់រយនាក
ការនៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នៅព្រឹកថ្ងៃទី25ខែមិថុនានេះក៏ច្បាប់បានឲ្យដឹងថាការប្រកាសលទ្ធផលផ្លូវការនេះធ្វើឡើងតាមរយៈកញ្ចក់ទូរទស្សន៍ជាតិកម្ពុជានិងតាមរយៈវិទ្យុជាតិចាប់ពីវេលាម៉ោង 7ព្រឹកនេះសូមបញ្ជាក់ជូនថាលទ្ធផលបណ្ដាអាសន្នបានបង្ហាញថាគណៈបកប្រជាជនកម្ពុជាបន្តឈ្នះឃុំសង្កាត់ភិជ្រានៅទូទាំងប្រទេសដោយឈ្នះបានឃុំសង្កាត់សរុប1509ខណៈគណៈបកស
អ្នកដែលសង្កេតមើលការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ 4នេះបានវាយតម្លៃជារួមចំពោះដំណើរការបោះឆ្នោតថាមានកម្រិតរដ្ឋបတ်សេរីភាពនិងខ្វះយុត្តិធម៌ពេញលេញប៉ុន្តែការចាត់ចែងការបោះឆ្នោតប្រសើរជាងមុនយើងស្ដាប់សឹងភារៈ សកម្មភាពមួយចំនួនដែលធ្វើបន្ទុកស្ថានភាពវិដំឡៃលើកចុងក្រោយចំពោះដំណើរការបោះឆ្នោតឃុំសង្កាត់បែបនេះរួមមានសកម្មភាពនៃការឃោសនាបោះឆ្នោតការដោះស្រាយបណ្ដឹងមិនទាន់មានភាពប្រសើរទាមទារមានការកែតម្រូវក្រៅពីនេះបរិការមុនថ្ងៃបោះឆ្នោតមានការគៀបសង្កត់ខាងនយោបាយហេតុអាចវត្ថុឃោសនាបោះឆ្នោតការប្រាស្រ័យធានរដ្ឋខ្វះសមត្ថភាពនិងដំណើរភាពការប្រគល់ប្រជែងខ្វះសមត្ថភាពខ្វះឯករាជ្យរបស់មន្ត្រីតុលាការការលំអៀងន
យ៉ាងណាក៏ដោយនៅថ្ងៃទី23មិថុនាបន្ទប់ស្ថានភាពដែលមានអង្គការក្រៅរដ្ឋាភិបាលជាសមាជិកចិត្ត33ស្ថាប័នក៏បានលើកឡើងពីចំណុចវិជ្ជមានមួយចំនួននៅក្នុងដំណើរការរៀបចំបញ្ជីឈ្មោះបោះឆ្នោតការចុះបញ្ជីបេក្ខជនគណៈបដិយោបាយការបោះនិងការរាប់សន្លឹកឆ្នោតការប្រកាសបិទនិងដាក់ផ្សាយលើគេហទំព័រនៅលើតផលបោះឆ្នោតក៏មានដែរការមើលឃើញថាបរិយាកាសបោះឆ្នោតឃុំសង្កាត់អាណត្តិទី4គ្មានអំពើហិង្សាធ្ងន់ធ្ងរ បន្ទាប់ស្ថានភាពក៏បានដាក់អនុសាសន៍របស់ខ្លួនចំនួន15ចំណុចសម្រាប់ការបោះឆ្នោតជ្រើសតាំងតំណាងរាជឆ្នាំ2018ខាងមុខដើម្បីឲ្យការបោះឆ្នោតប្រព្រឹត្តទៅដោយសេរីនិងយុត្តិធម៌ចំពោះចំណុចទាំង15នោះក៏មានដែរការស្នើឲ្យមានការដោះលែងអ្នកជាប់ឃុំទាំងឡាយទាក់ទិននឹងនយោបាយមនសិការនិងការពារសិទ្ធិមនុស្ស លោកហំពុធាអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបបានថ្លែងប្រាប់វិទ្យុបរិញ្ញអន្តរជាតិនៅថ្ងៃទី21មិថុនាថាកោជបបានសង្កេតឃើញចំណុចវិជ្ជមានច្រើននៅក្នុងការងាររបស់ខ្លួនតែចំពោះចំណុចអវិជ្ជមានគឺមានតិចតួចលោកបន្ថែមថាគ្មានការបោះឆ្នោតណាដែលល្អឥតខ្ចោះនោះទេហើយកោជបនឹងយកអនុសាសន៍ទាំងឡាយមកពិនិត្យពិចារណា គួរជាបញ្ជូនថាការចេញសេចក្តីថ្លែងការណ៍វិដំឡៃចុងក្រោយលើការបោះឆ្នោតឆ្នាំ2017នេះធ្វើឡើងមួយថ្ងៃមុនការប្រកាសលទ្ធផលផ្លូវការរបស់កោជបដែលធ្វើឡើងតាមរយៈទូរទស្សន៍និងវិទ្យុជាតិនៅថ្ងៃទី25ខែមិថុនា ដែលឡៃលោកកឹមសុខាកាលពីថ្ងៃសៅរ៍ម្សិលមិញបានប្រាប់មេឃុំជំទប់ទី1ជំទប់ទី2និងសមាជិកក្រុមប្រឹក្សាឃុំមកពីគណៈបកសង្គ្រោះជាតិបើកចិត្តឲ្យទូលាយដើម្បីធ្វើការជាមួយមេឃុំមកពីគណៈបណិយោបាយផ្សេងដោយគ្មានការរើសអើងទន្ទឹមនឹងការស្នើឲ្យបើកចិត្តឲ្យទូលាយដើម្បីធ្វើការជាមួយមេឃុំមកពីគណៈបកសង្គ្រោះជាតិក៏ត្រូវយកគំរូនៃការដឹកនាំល្អៗរបស់មេឃុំមកពីគណៈបកផ្សេងមកអនុវត្តផងដែរ ក្នុងន័យនេះប្រធានគណៈបកសង្គ្រោះជាតិបានថ្លែងការពិតថាជាគំរូល្អនៅក្នុងការធ្វើការងាររួមគ្នាមិនមែនជាគំរូល្អនៅក្នុងការប្រព្រឹត្តអំពើពុករលួយនោះឡើយ អញ្ញាធរខេត្តសៀមរាបកាលពីម្សិលមិញបានផ្អាកសកម្មភាពរុះរើសំណងរបស់ពលរដ្ឋនៅក្នុងតំបន់ឧឈានអង្គរការផ្អាកជាបណ្ដោះអាសន្ននេះធ្វើឡើងក្រោយពីពលរដ្ឋផ្ទុះការតវ៉ាបិទផ្លូវខាងលិចអង្គរកាលពីថ្ងៃម្សិលមិញមួយដើម្បីស្វែងរកដំណោះស្រាយចំពោះសកម្មភាពរុះរើផ្ទះដោយអញ្ញាធរអប្សរាលោកសៀកចំណាប់ចៅសង្កាត់នគរធំក្រុងសៀមរាបខេត្តសៀមរាបដែលទើបជាប់ឆ្នោតមកពីគណៈបកសង្គ្រោះជាតិបានបញ្ជាក់ប្រាប់វ
ខ្មែរក្រហមបានបង្ខំឲ្យប្រជាពលរដ្ឋបានស្ម័គ្រចិត្តរុះរើសំណងរបស់ខ្លួនហើយអ្នកខ្លះទៀតនៅរងចាំទទួលយកដំណោះស្រាយពីអាជ្ញាធរជាថ្នូរនឹងការចាក់ចេញសូមស្ដាប់ប្រសាសន៍របស់លោកសៀកចំណាប់ដែលជាការរៀបចំជូនដោយសពិសេសដូចតទៅ ខ្លះនេះមានការប្រមូលផ្ដុំគ្នាក៏ប៉ុន្តែប្របានបំបីគ្នាវិញដោយសារតែខាងអាជ្ញាធរអន្តរជាតិហ្នឹងគាត់បានទៅបន្តនីតិវិធីក្នុងការរស់នៅខ្ញុំឃើញថាមានការតវ៉ាតស៊ូមតិពីសំណាក់ប្រជាពលរដ្ឋទៅធ្វើឲ្យអាជ្ញាធរអន្តរជាតិហ្នឹងគាត់ដកខ្លួនតាំងដោយសារកំឲ្យប៉ះជាមួយនឹងប្រជាពលរដ្ឋវាខ្ញុំមិនច្បាស់ជាមួយនឹងគោលនយោបាយរបស់អាជ្ញាធរអន្តរជាតិទេក៏ប៉ុន្តែខ្ញុំសួរទៅប្រជាពលរដ្
ហើយទៅជារដ្ឋទេតែមានជារដ្ឋសាស្ត្រហ្នឹងស្របញ្ញាធ្វើអន្តរជាតិគាត់ឲ្យធ្វើការដោះដូរទីកន្លែងរស់នៅដូចជាដូរពីតំបន់ដែលគាត់រស់នៅហ្នឹងទៅនៅរហូតដល់នឹងរុនឯងសុខទីស្រីណោះ គួរបញ្ជាក់ជូនថាសកម្មភាពសាងសង់និងចាក់ដីបំពេញសំណងខុសច្បាប់នៅក្នុងតំបន់អង្គរមានជាង ដែលឡាយតុលាការសម្រេចបន្តនីតិវិធីលើសំណុំរឿងបណ្ដឹងលោកខំវាសនាប្រធានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យពីបទជាប្រមាថជាសាខ្មែរជាសាធារណៈសូមបញ្ជាក់ជូនថាតុលាការសម្រេចបន្តនីតិវិធីលើសំណុំរឿងនេះក្រោយបានស្ដាប់ការបំភ្លឺរបស់លោកសិតសឿងដែលជាដើមបណ្ដឹងកាលពីថ្ងៃម្សិលមិញយ៉ាងណាក៏ដោយលោកលីសុផាណាអ្នកនាំពាក្យស្លាដំបងរាជធានីភ្នំពេញបញ្ជាក់ថាតុលាការមិនទាន់កំណត់ពេលវេលាកោះហៅលោកខំវាសនានៅឡើ
ដំណឹងសមត្ថកិច្ចបង្ក្រាបបាននៅទូទាំងប្រទេសខណៈដែលជនសង្ស័យពាក់ព័ន្ធនឹងគ្រឿងញៀនដំណឹងព្រះមហាក្សត្រកម្ពុជាព្រះបាទនរោត្តមសីហមុនីគណៈបញ្ញោបាយនិងបរតខ្មែរកម្ពុជាក្រោមរាប់រយនាក់នៅថ្ងៃនេះសិនមិញបានជួបជុំគ្នានៅវត្តចាស់សង្កាត់ជ្រោយចង្វាខណ្ឌជ្រោយចង្វាដើម្បីប្រារព្ធខួប60ឆ្នាំនៃការបាត់បង់ទឹកដីខ្មែរកម្ពុជាក្រោមថ្លែងនៅក្នុងពិធីនេះប្រធានសហគមន៍ខ្មែរកម្ពុជាក្រោមបានរៀបរាប់ពីទុក្ខវេទនារបស់ពលរដ្ឋនិងព្រះសង្ឃខ្មែរកម្ពុជាក្រោមដែលត្រូវអាជ្ញាធរវៀតណ
ពីទីបួនមិថុនាមួយពាន់ប្រាំបួនរយសែសប្រាំបួនដល់ថ្ងៃទីបួនមិថុនាឆ្នាំពីរពាន់ប្រាំពីរគឺជាខួបហកសប្រាំបីឆ្នាំដែលអាណានិគមបារាំងបានកាត់ផ្ទេរទឹកដីខ្មែរកម្ពុជាក្រោមដែលមានខេត្តសារដប់ចំនួន21ទៅអប្រទេសវៀតណាមថ្លែងនៅក្នុងកម្មវិធីខួបហកសប្រាំបីឆ្នាំនៃការបាត់បង់ទឹកដីខ្មែរកម្ពុជាក្រោមលោកថៃសិដ្ឋានាយកប្រតិបត្តិសមាគមខ្មែរកម្ពុជាក្រោមបានរំលឹកឡើងវិញនៅប្រវត្តិសាស្ត្រការឈឺចា
ដោយសារតែការរំអោចយកដីស្រែចំការរបស់អាជ្ញាធរវៀតណាមក្រៅតែពីរំលឹកភាពជីចាត់នៃការបាត់បង់ទឹកដីនិងបញ្ហាប្រឈមរបស់ពលរដ្ឋខ្មែរកម្ពុជាក្រោមលោកថៃសិដ្ឋាថ្លែងថានៅដើមសប្តាហ៍ក្រោយនេះអ្នកដឹកនាំសមាជិកចំនួនជាង 200នាក់ដើម្បីហែកញាតិទៅរដ្ឋសភាដើម្បីសុំដាក់បញ្ចូលថ្ងៃទី 4 មិថុនាជាទិវាកាន់ទុក្ខជាតិជាទិវាដែលលោកអះអាងថាមានសារៈសំខាន់ណាស់ព្រោះថាជាការរំលឹកឲ្យកូនខ្មែរជំនាន់ក្
ហើយអាចបង្កឲ្យមានការកកស្ទះចរាចរណ៍លោកមានមេភក្តីអ្នកនាំពាក្យសាលារដ្ឋធានីភ្នំពេញបញ្យល់ថាសមាគមខ្មែរកម្ពុជាក្រោមគួរជ្រើសរើសវិធីផ្សេងដើម្បីដាក់ញត្តិទៅរដ្ឋសភាដើម្បីបញ្ជាបញ្ហានានាហើយសាលារដ្ឋធានីភ្នំពេញជឿជាក់ថាសមាគមនឹងមិនល្មើសសិទ្ធិដីណែនាំរបស់អាជ្ញាធរនៅឡើយសូមបញ្ជាក់ថាតាមឯកសាររបស់សមាគមខ្មែរកម្ពុជាក្រោមទឹកដីកម្ពុជាក្រោមមានផ្ទៃដីប្រមាណជា 6 មិថុនាបានអះអាងថាអាវុធខុសច្បាប់ជាច្រើនដើម ដែលពួកគេរឹបអូសបាននោះគឺនាំចេញពីខេត្តកោះកុងនៃប្រទេសកម្ពុជាសារព័ត៌មានថៃបានចុះផ្សាយប្រងព្រឹត្តិថាលោកឧបនាយករដ្ឋមន្ត្រីទៀបបាញ់ជាប់សង្ស័យនឹងការរត់ពន្ធអាវុធខុសច្បាប់នេះតែយ៉ាងណាក៏ដោយលោកទៀបបាញ់ស្នើឲ្យបណ្ដាញផ្សព្វផ្សាយរបស់ថៃសុំទោសរដ្ឋាភិបាលកម្ពុជាចំពោះការចុះផ្សាយព័ត៌មាននេះ ដែលឡាយអាកាយយានដ្ឋានអន្តរជាតិស្ថិតនៅក្នុងខេត្តកោះកុងដែលគ្រោងនឹងបោះទុនវិនិយោគ350លានដុល្លារអាមេរិកបានចាប់ផ្ដើមបើកការដ្ឋានសាងសង់ហើយនៅដើមសប្ដាហ៍នេះអាកាយយានដ្ឋាននេះស្ថិតនៅក្នុងស្រុកបតុងសាគរខេត្តកោះកុងនិងវិនិយោគដោយក្រុមហ៊ុនចិនយូយានឌីវេលឡប់មែនគ្រុប អាញាធរអូតូនីយមកម្ពុជាបានប្រមានអំពីអាកាសធាតុនៅតាមតំបន់មាត់សមុទ្រទាំងអស់និងបានជួនដំណឹងឲ្យពលរដ្ឋឲ្យបង្កើនការប្រុងប្រយ័ត្នខ្ពស់ចំពោះភ្លៀងធ្លាក់ខ្លាំងនិងរលកសមុទ្រខ្ពស់ខ្ពស់នៅចុងសប្តាហ៍នេះរហូតដល់ដើមសប្តាហ៍ក្រោយក្រសួងធនធានទឹកបានប្រកាសថាកម្ពុជាបាននឹងកំពុងទទួលរងឥទ្ធិពលនៃជ្រលងសម្ពាធទាបដែលកើតចេញពីសមុទ្រចិនខាងត្បូងក្រសួងថាស្ថានភាពអាកាសធាតុបែបនេះនឹងបង្កឲ្យម
ពីយប់កន្លងទៅប្រជានិសាទនៅខេត្តព្រះសីហនុចំនួនពីរនាក់បានលិចទូកកណាសមុទ្រនិងភ្លៀងធ្លាក់និងមានភ្លៀងធ្លាក់ខ្លាំងសូមបញ្ជាក់ជូនផងដែរថាការពីយប់កន្លងទៅប្រជានិសាទនៅខេត្តព្រះសីហនុចំនួនពីរនាក់បានលិចទូកកណាសមុទ្រនៅក្នុងខេត្តព្រះសីហនុប៉ុន្តែត្រូវបានជួយសង្គ្រោះទាន់ពេលវេលាអញ្ញាធិបតីថាមុនពេលទូកលិចមករបស់ប្រជានិសាទទាំងពីររូបបានតាក់ជាមួយថ្មរួមផ្សំនឹងអាកាសធាតុភ្លៀងធ្លាក់ខ្លាំង ទឹករលកពោះវិក្រមដណ្ដប់បណ្ដាឲ្យលិចបាត់តែម្ដងយើងផ្ដើមព័ត៌មានអន្តរជាតិនៅក្នុងប្រទេសកាតាវិបត្តិរវាងកាតានិងក្រុមប្រទេសអារ៉ាប់តំបន់ឈូងសមុទ្រនៅមិនទាន់មានពន្លឺរកច្រកចេញឡើយទេក្រុមប្រទេស4ដែលមានអារ៉ាប៊ីសាអូឌីតជាអ្នកដឹកនាំបានដាក់គំនាបលើប្រទេសកាតាដោយផ្ញើលិខិតមួយកាលពីថ្ងៃព្រហស្បតិ៍ដែលក្នុងលិខិតនោះបានរៀបរាប់អំពីកាតព្វកិច្ចដើម្បីចំណុចដែលកាតាត្រូវតែធ្វើដើម្បីបញ្ចប
ហើយក៏ជាការបង្ហាញពីការប្តេជ្ញាចិត្តរបស់ប្រទេសជាតិក្នុងការការពារសិទ្ធិមនុស្សគ្មានអំពើហិង្សាធ្ងន់ធ្ងរលិខិតអេរីរាប់លក្ខខណ្ឌទាំង 13គេធ្វើឲ្យបែកធ្លាយចែកចាយពេញបណ្ដាញសង្គមកាលពីថ្ងៃសុក្រកូវីដដែលជាអ្នកចេញមុខធ្វើអាជ្ញាកណ្ដាលនិងធ្វើលិខិតនេះបានសម្ដែងការសោកស្ដាយជាខ្លាំងបើទោះបីជាមិនបាននិយាយដោយចំថាកាតាមានចេតនាធ្វើឲ្យបែកធ្លាយលិខិតនេះជាសាធារណៈក៏ដោយនៅក្នុងចំណោមលក្ខខណ្ឌទាំង 13 ចំណុច ដែលអារ៉ាប៊ីសាអូឌីតបាហ្រែនអេហ្ស៊ីបនិងអេមីរ៉ាត់អារ៉ាប់រួមទាមទារពីកាតានោះមានជាអាចដូចជាការទាមទារឲ្យកាតាបិទបញ្ចប់ទំនាក់ទំនងជាមួយអ៊ីរ៉ង់ហើយនិងបិទស្ថានីយទូរទស្សន៍អាល់ហ្សាហ្ស៊ីរ៉ាប្រទេសទាំងបួននេះក៏បានទាមទារឲ្យកាតាធ្វើការប្រគល់សកម្មជនអ៊ីស្លាមមកពីក្រុមជីហាតអង្ការរ៉ាត់អ៊ីស្លាមក្រុមហិសប៊ូឡាលីបង់និងក្រុមភេតរ៉ាអ៊ីស្លាមដែលកំពុងសងំលាក់ខ្លួននៅកាតា លក្ខខណ្ឌទាំងអស់នេះគឺកាតាត្រូវតែធ្វើឲ្យបានក្នុងរយៈពេលដប់ថ្ងៃពុំនោះទេអ្វីៗនឹងចប់គ្នាត្រឹមនេះនេះគឺជាការអះអាងរបស់រដ្ឋមន្ត្រីក្រសួងការបរទេសអេមីរ៉ាត់អារ៉ាប់រួមរដ្ឋមន្ត្រីដដាលក៏បានទាមទារឲ្យសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបជួយរៀបចំយន្តការដើម្បីឃ្លាំមើលសកម្មភាពរបស់កាតាទៅថ្ងៃមុខក្នុងករណីមានកិច្ចព្រមព្រៀងជានីយគ្នាឡើងវិញ
ស្រាប់តែនៅថ្ងៃសៅរ៍ទី 21មិថុនាលោកសាអ៊ីហ្វប៊ិនហាម៉េតអាល់ថានីអ្នកនាំពាក្យរដ្ឋាភិបាលកាតាបានឆ្លើយតបវិញថាលក្ខខណ្ឌនៃកិច្ចដាក់កំហិតមកលើកាតានោះមិនមែនសំដៅប្រយុទ្ធប្រឆាំងនឹងអំពើភេរវកម្មទេតែជាលក្ខខណ្ឌនៃកិច្ចដាក់ដើម្បីត្រួតត្រាលើអធិបតេយ្យភាពរបស់កាតាអ្នកនាំពាក្យដដាលបានបន្តថាការទាមទារចាប់បង្ខំកាតាទាំង 4 ខែធ្វើបាបដាក់កំហិតដាក់លក្ខខណ្ឌលើកាតាដោយសារតែគេចង់ដាក់ទោសកាតាព្រោះកាតាហ៊ានតាំងខ្លួនជាប្រទេសឯករាជ្យម្ចាស់ការដោយឡែកស្ថានីយទូរទស្សន៍អាល់ហ្សាហ្ស៊ីរ៉ាបានចេញលិខិតផ្លូវការមួយថ្កោលទោសការទាមទាររបស់ប្រទេសទាំង 4ដែលបង្ខំកាតាឲ្យបិទស្ថានីយនេះថាជាការទាមទារដែលបំពានលើសិទ្ធិសេរីភាពសារព័ត៌មាននិងសិទ្ធិក្នុងការបញ្ចេញមតិស្ថានីយទូរទស្សន៍អាល់ហ្សាហ្ស៊ីរ៉ាបានលើកឡើងថាគ
ក្រុងឡាមិកប្រទេសអារ៉ាប៊ីសាអូឌីតដែលជាទីសក្ការៈសម្រាប់អ្នកកាន់សាសនាអ៊ីស្លាមនៅទូទាំងពិភពលោកព្រះវចនបានបំផ្ទុះគ្រាប់បែកសម្រាប់ខ្លួនឯងក្នុងពេលដែលកំពុងសម្ដែងកិច្ចអារ៉ាប៊ីសាអូឌីតឡើងពតកន្លែងលាក់ខ្លួនដែលស្ថិតនៅក្នុងបរិវេណវិហារអ៊ីស្លាមឡាមិកមិនដូចប្រមាណជាង11នាក់រងរបួសដោយសារតែការផ្ទុះធ្វើឲ្យរលំបាក់អគារការបញ្ជាទាន់ពេលវេលានេះគឺជាសំណាងមួយដ៏ធំព្រោះវិហារសាស្លា
ដែលបានបង្ហាញថាលោកអូបាម៉ាបានបង្កប់បានចុះផ្សាយថាCIA ធ្លាប់បានផ្ដល់ដំណឹងដល់រដ្ឋាភិបាលរបស់លោកអូបាម៉ាតាំងតែពីពាក់កណ្ដាលឆ្នាំ2016អំពីលទ្ធភាពនៃការវាយប្រហារតាមប្រព័ន្ធព័ត៌មានវិទ្យាពីសំណាក់ចារកិច្ចរុស្ស៊ីបើតាមការចុះផ្សាយរបស់សារព័ត៌មាននេះលោកអូបាម៉ាបានដឹងថារុស្ស៊ីមានគម្រោងលុកលុយការបោះឆ្នោតប្រធានាធិបតីអាមេរិកតែលោកអូបាម៉ាសម្រេចចិត្តមិនវាយបកភ្លាមៗទេដោយរងចាំឲ្យការប
ដែលបានបញ្ជាឲ្យមានការបោះឆ្នោតនៅថ្ងៃទី26មិថុនាកងទ័ពអ៊ីរ៉ាក់បានរំដោះប្រជាជនស៊ីវិលរាប់រយនាក់ដែលបានបើកច្រករបៀងដើម្បីឲ្យពួកគេរត់រត់ភៀសខ្លួនកងទ័ពកំពុងប្រតិបត្តិការវាយលុកទីតាំងចុងក្រោយរបស់ក្រុមជីហារ៉តអ៊ីស្លាមដោយទទួលបានជំនួយពីសម្ព័ន្ធអន្តរជាតិដឹកនាំដោយអាមេរិកយើងស្ដាប់សេចក្តីរាយការណ៍របស់ព្រំសឿនសូលីង៉ា ជនស៊ីវិលរាប់រយនាក់នៅអ៊ីរ៉ាក់អាចរត់ភៀសខ្លួនបានពីក្រុងចំណាស់មូស៊ូលនៅថ្ងៃសៅរ៍ម្សិលមិញដោយសារតែបានកងទ័ពអ៊ីរ៉ាក់បើកច្រករបៀងឲ្យពួកគេរត់គេចត្រឹមតែ២០នាទីប៉ុណ្ណោះមនុស្សជាង១០០នាក់បានធ្វើដំណើរមកដល់តំបន់គ្រប់គ្រងដោយកងកម្លាំងរដ្ឋាភិបាលនៅភៀសខាងលិចមូស៊ូលជនស៊ីវិលបន្តកិច្ចចេញពីមូស៊ូលឥតឈប់ឈរមានទាំងមនុស្សរងរបួសនិងកុមារតូចៗដែលកំពុងខ្វះអាហារូបត្
ហើយជនស៊ីវិលរាប់រយនាក់ពិសេសកុមារតូចៗត្រូវបានសម្លាប់ទាហានអ៊ីរ៉ាក់ក្រោមជំនួយរបស់សម្ព័ន្ធអន្តរជាតិដឹកនាំដោយអាមេរិកកំពុងវាយសម្រុកទៅមុខដើម្បីដណ្ដើមយកទីតាំងចុងក្រោយរបស់ក្រុមជីហាតប្រវត្តិអ៊ីស្លាមនៅមូស៊ូលរដ្ឋាភិបាលអ៊ីរ៉ាក់សង្ឃឹមថាអាចដណ្ដើមយកបានក្រុមមូស៊ូលភាគខាងជើងនេះមកវិញក្នុងឱកាសថ្ងៃបិទបញ្ចប់បុណ្យសាសនាអ៊ីស្លាមរ៉ាម៉ាដងនៅដើមសប្តាហ
ដែលបានបង្កឡើងដោយអាជ្ញាធរនៅក្នុងខេត្តកណ្ដាលនៃប្រទេសកម្ពុជាក្រោមដំបន់នេះស្ថិតនៅជ្រាងឆ្នេរភាគខាងលិចទន្លេខ្លាទោះយ៉ាងនេះក្តីក្រុមជីហាត់នៅតែមានអនុភាពតាមទីតាំងផ្សេងៗទៀតនៅអ៊ីរ៉ាក់ជាក់ស្ដែងការប្រយុទ្ធថ្ងៃសុក្រក្រុមភេរវៈជនបានបង្កភេរវៈកម្មអត្តឃាតចំនួន3ក្នុងសង្កាត់មួយកន្លែងនៅភាគខាងកើតមូស៊ូលភេរវៈកម្មនេះបានសម្លាប់មនុស្ស5នាក់និងបង្ករបួសដល់9នាក់ យើងបញ្ចប់ព័ត៌មានអន្តរជាតិនៅក្នុងប្រទេសហ្វីលីពីនកងទ័ពហ្វីលីពីនបានផ្ដល់ដំណឹងនៅថ្ងៃសៅរ៍ទី21មិថុនាថាមានដឹកនាំក្រុមប្រវេជនជីហារ៉តអ៊ីស្លាមនៅហ្វីលីពីនដែលមានឈ្មោះថាអ៊ីនីឡុងហាពីឡុងទំនងជាបានបាត់ខ្លួនពីតំបន់ម៉ារាវីភាគខាងត្បូងប្រទេសហ្វីលីពីនប្រាំសប្តាហ៍មកនេះនៅតំបន់ម៉ារាវីហ្វីលីពីនកងទ័ពនិងក្រុមជីហាតកំពុងប្រយុទ្ធគ្នាយ៉ាងស្វិតស្វាញយើងស្ដាប់ព្រមស
យោងតាមផ្នែកយោធាហ្វីលីពីនអ៊ីនីឡុងហាពីឡុងដែលជាមេក្រុមជីហាតរ៉តអ៊ីស្លាមទំនងជាបានកិច្ចខ្លួនពីតំបន់ម៉ារាវីភាគខាងត្បូងទាហានហ្វីលីពីនដែលកំពុងប្រយុទ្ធជាមួយក្រុមជីហាតនៅតំបន់នេះពុំបានឃើញហាពីឡុងក្នុងសមរភូមិប្រយុទ្ធនេះទេទាហានហ្វីលីពីនបានតាមរកចាប់មេដឹកនាំក្រុមជីហាតរ៉តអ៊ីស្លាមហាពីឡុងរូបនេះតាំងពីខែមុនម្លេះ ហាពីឡុងជាមេក្រុមភេរវជនអាប៊ូសាយ៉ាហ្វក្រុមអាប៊ូសាយ៉ាហ្វបោះទីតាំងនៅប្រជុំកោះមីនដាណាវក្រុមនេះបានចាប់ជំរិតជនជាតិហ្វីលីពីននិងជនបរទេសរាប់រយនាក់ក្នុងឆ្នាំ1994អាមេរិកចាត់ទុកហាពីឡុងជាភេរវជនមានគ្រោះថ្នាក់បំផុតអាមេរិកបានប្រកាសផ្តល់រង្វាន់5លានដុល្លារបើសិនជាគេរកឃើញអ៊ីនីឡុងហាពីឡុង កងទ័ពហ្វីលីពីននិងក្រុមជីហាតរ៉តអ៊ីស្លាមប្រយុទ្ធគ្នានៅតំបន់ម៉ារាវីភាគខាងត្បូងតាំងពីថ្ងៃ23ឧសភាមកម៉ារាវីជាក្រុមមានអ្នកកាន់សាសនាអ៊ីស្លាមរស់នៅច្រើនសកម្មជនប្រយុទ្ធដែលប្រកាសថាមកពីក្រុមជីហាតរ៉តអ៊ីស្លាមបានកាន់កាប់សង្កាត់ទាំងមូលនៅម៉ារាវីកាលពីខែមុនសកម្មជនជីហាតបរទេសមកពីម៉ាឡេស៊ីនិងឥណ្ឌូនេស៊ីក៏ចូលរួមប្រយុទ្ធនៅតំបន់នេះដែរ 5 សប្តាហ៍មកនេះការប្រយុទ្ធរវាងកងទ័ពនិងក្រុមជីហាតធ្វើឲ្យសកម្មជនជីហាតស្លាប់ជាងពាក់កណ្ដាលគឺមានស្លាប់សកម្មជនអ៊ីស្លាមជិត300នាក់ហើយទាហានហ្វីលីពីនដែលបាត់បង់ជីវិតវិញមាន63នាក់តំបន់ភាគខាងត្បូងម៉ារាវីមានប្រជាជនពិសេសនាក់ប្រជាជនស្ទើរតែគ្រប់គ្នាបាននាំគ្នាភៀសខ្លួនក្រោយសកម្មជនបះបោររាប់រយនាក់លើកទង់ជ័យក្រុមជីហាតរ៉តអ៊ីស្លាមថ្ងៃ23ឧសភាមក វិទ្យុ បារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបង ក្រុងព្រះសីហនុ និងកំពង់ចាម 94.5 MHz លោកអ្នកស្ដាប់ជាទីគោរពលោកអ្នកនាងកំពុងតែបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI កាប់ស្ការរបស់យើងជាបន្តទៅទៀតនេះដំបូងគឺជានាទីបច្ចុប្បន្នភាពពិភពលោកនៅក្នុងសប្ដាហ៍នេះដែលជាការសរុបព្រឹត្តិការណ៍អន្តរជាតិសំខាន់ៗរៀបចំជូនដោយវ៉ាន់សុគន្ធាបន្តមកទៀតគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃអមរជនាលើកឡើងអំពីសង្គមស៊ីវិលចង់ឲ្យអាជ្ញាធរអនុវត្តទោសទណ្ឌច្បាស់លាស់ចំពោះអ្នកមានវិញ្ញាណផ្លូវភេទលើស្ត្រីនិងចុងក្រោយគឺជានាទីបច្ចុប្បន្ន ការរៀបចំជូនដែលអំណវិននៅវិននឹងឡើងអំពីអ្នកដាំបន្លែថាគ្មានការដាំដុះណាដែលមិនប្រើថ្នាំគីមីនិងជីកសិកម្មទេបច្ចុប្បន្នភាពពិភពលោកក្នុងសប្តាហ៍នេះ ទូទាំងពិភពលោកនៅក្នុងសប្តាហ៍នេះមានព្រឹត្តិការណ៍អន្តរជាតិសំខាន់ៗអ្វីខ្លះដែលបានកើតឡើងយើងស្ដាប់ការសរុបព្រឹត្តិការណ៍ទាំងអស់នោះឡើងវិញដោយវ៉ាន់សុគន្ធាដូចតទៅ កាលពីថ្ងៃច័ន្ទពីពណ៌យន្តហោះអន្តរជាតិបូហ្សេឆ្នាំ2017បានចាប់ផ្ដើមបើកទ្វារនៅឯប្រលានយន្តហោះបូហ្សេនាទីក្រុងប៉ារីប្រទេសបារាំងពិធីបើកជាផ្លូវការនៅថ្ងៃច័ន្ទមានការចូលរួមជាអធិបតីក្នុងពិធីបើកពីសំណាក់លោកប្រធាននាយដ្ឋបាលបារាំងអេម៉ានុអែលម៉ាក្រុងហើយយន្តហោះជាង100គ្រឿងទាំងយន្តហោះស៊ីវិលនិងយោធាត្រូវបានគេយកមកដាក់តាំងនៅហោះបង្ហាញនៅក្នុងពិធីពីពណ៌រយៈពេល1សប្តាហ៍នេះ អង្គការកូរ៉េខាងត្បូងប្រធាននាយកបៃថ្មីនៃប្រទេសកូរ៉េខាងត្បូងបានសន្យានៅថ្ងៃច័ន្ទថានឹងបោះបង់ចោលនូវគម្រោងប្រតិកម្មនុយក្លេអ៊ែរថ្មីៗនៅក្នុងក្របខ័ណ្ឌនៃគោលនយោបាយមួយដើម្បីសម្ដៅដល់ចេញពីនុយក្លេអ៊ែរ នៅប្រទេសថៃករណីបំផ្ទុះគ្រាប់បែកបង្កាយតាមផ្លូវនៅភាគខាងត្បូងបានផ្ដាច់យកជីវិតទៅទីហ៊ានថៃ6នាក់និង4នាក់ផ្សេងទៀតបានរងរបួសការបំផ្ទុះគ្រាប់បែកនេះបានកើតឡើងនៅវេលាម៉ោង9:45នាទីថ្ងៃច័ន្ទទី15មិថុនាស្ថិតនៅក្នុងខេត្តប៉ាតានីភាគខាងត្បូងប្រទេសថៃ និស្សិតអាមេរិកអូតូវ៉ំបែដែលកូរ៉េខាងជើងទៅដល់លេខនិងបញ្ជូនទៅកាន់អាមេរិកវិញកាលពីថ្ងៃគ្រឹះ15មុនបានស្លាប់ហើយកាលពីថ្ងៃច័ន្ទនេះបើតាមការបញ្ជាក់ប្រាប់របស់ឪពុកម្ដាយអនីសិតរូនីអូតូវ៉ំបែត្រូវបានរបបក្រុងព្យុងយ៉ាងចាប់ខ្លួននៅកាត់ទោសជាប់គុកចំនួន15ឆ្នាំពីបទធ្វើវិធានសារដែលបានលួចបដាឃោសនារបស់បកកុម្មុយនីស្តកូរ៉េខាងជើង លោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំបានឆ្លៀតបរិហារចាត់ទុករបបក្រុងព្យុងយ៉ាងថាសាហាវឃូឃើញយើងស្ដាប់ឈៀងបុផាជាថ្មី នៅមួយសប្តាហ៍ក្រោយការដោះលែងហើយនឹងបញ្ជូនចេញពីទឹកដីកូរ៉េខាងជើងយុវនិស្សិតអាមេរិកកាំងអូតូវ៉ំបៀអាយុ22ឆ្នាំបានស្លាប់បាត់ភ្នែកនៅថ្ងៃច័ន្ទម្សិលមិញនៅរដ្ឋអូហាយូ
នៅក្រៅការប្រកាសប្រាប់របស់ពុំម្ដាយរបស់និស្សិតអូតូវ៉ាំបៀលោកប្រធាននាយកដ្ឋានអាមេរិកដូណាល់ត្រាំបានថ្លែងចាត់ទុករបបកុម្មុយនីស្តជុំយ៉ាងថាសហគមន៍ខូចនៅក្នុងសេចក្តីថ្លែងការណ៍លោកប្រធាននាយកដ្ឋានអាមេរិកបានប្តេជ្ញាផងដែរថានឹងរារាំងមិនឲ្យជីវិតមនុស្សបរិសុទ្ធដូចជាយុវជនអូតូវ៉ាំបៀនេះជួបអរងសត្វនិតកម្មបង្កឡើងដោយរបបភ្ជុំយ៉ាងទៀតនោះទេ យុវនិស្សិតអូតូវ៉ាំបៀបានធ្វើដំណើរទៅទេសចរនៅកូរ៉េខាងជើងក៏ប៉ុន្តែត្រូវបានរបបភ្ជុំយ៉ាងចាប់ខ្លួននៅខែមករាឆ្នាំ2016ពីបទហេតុនឹងលួចបដាឃោសនារបស់បកគុម្មុយនីសនិងត្រូវបានថ្កោលទោសឲ្យជាប់ពន្ធនាគាររយៈពេល15ឆ្នាំមួយឆ្នាំកន្លះក្រោយការជាប់ឃុំនៅកូរ៉េខាងជើងកូរ៉េខាងជើងនៅថ្ងៃអង្គារ15បានសម្រេចដោះលែងនិស្សិតអូតូវ៉ាំបៀនៅក្រោមហេតុផលនោះធរក៏ប៉ុន្តែជាអកុសល វ៉ាំបៀលែងអាចមើលឃើញនឹងនិយាយបានដូចមុនភ្យុងយ៉ាងបានពន្យល់ថាការពុលហើយនឹងវៀតណាមងងុយគេងច្រើនធ្វើឲ្យនិស្សិតអាមេរិកកាំងដេកសន្លប់លែងដឹងខ្លួននៅក្នុងរយៈពេលមួយឆ្នាំចុងក្រោយនេះគ្រូពេទ្យអាមេរិកកាំងវិញមិនជឿយល់ស្របតាមការពន្យល់របស់របបកូរ៉េខាងជើងហើយនឹងថាអូតូវ៉ាំបៀនេះទំនងជាមានជំងឺរលាកប្រព័ន្ធប្រសាទធ្ងន់ធ្ងរដែលបណ្តាលមកពីបញ្ហាដង្ហើមឬក៏កាំងបេះដូង នៅថ្ងៃម្សិលមិញឪពុកម្តាយរបស់យុវនិស្សិតអាមេរិកកាំងបានថ្កោលទោសជាថ្មីសកម្មភាពយងខ្នងហើយនឹងព្រៃផ្សៃដែលអូតូវ៉ាំបៀបានទទួលរងនៅកូរ៉េខាងជើងរដ្ឋមន្ត្រីការបរទេសអាមេរិកលោករិទ្ធីលសនវិញបានរៀបអំឡែងថារបបកូរ៉េខាងជើងទទួលខុសត្រូវទៅលើការចាប់ដាក់ឃុំនិស្សិតអូតូវ៉ាំបៀប្រមុខការបរទេសអាមេរិកនៅបានទាមទារឲ្យកូរ៉េខាងជើងដោះលែងជនជាតិអាមេរិកកាំង3នាក់ផ្សេងទៀតដែលពេលនេះកំពុងតែស្ថិតនៅក្
ដែលបានធ្វើឲ្យនយោបាយយុទ្ធសាស្ត្ររបស់អាមេរិកទៅលើកូរ៉េខាងជើងបានប្រែប្រួលបានប៉ុណ្ណាលើថ្ងៃពុធនេះរដ្ឋមន្ត្រីការបរទេសអាមេរិកហើយនិងរដ្ឋមន្ត្រីការពារជាតិអាមេរិកនឹងទទួលជួបសមាភិកជននៅទីក្រុងវ៉ាស៊ីនតោនប្រធានបទសំខាន់គឺដាក់សម្ពាធទៅលើទីក្រុងភ្យុងយ៉ាងបន្ថែមទៀតដើម្បីឲ្យប្រទេសនេះលះបង់ចោលនូវមហិច្ឆតាផលិតអាវុធនុយក្លេអ៊ែរ ចំពោះរឿងនេះសិទ្ធអាមេរិកនេះដែរលោកប្រធានាធិបតីកូរ៉េខាងត្បូងមូនជេអ៊ីននៅថ្ងៃគៀបានលើកឡើងថាប្រទេសដៃកាកូរ៉េខាងជើងគួរតែបញ្ជូនពលរដ្ឋកូរ៉េខាងត្បូងនិងអាមេរិកទាំងអស់ទៅកាន់ប្រទេសកំណត់របស់ពួកគេវិញឲ្យបានឆាប់ងាកមកប្រទេសអូស្ត្រាលីវិញម្ដងរដ្ឋាភិបាលអូស្ត្រាលីកាលពីថ្ងៃគៀបានប្រកាសផ្អាកការចូលរួមរបស់អូស្ត្រាលីនៅក្នុងប្រតិបត្តិការតបអាកាសរបស់សម្ព័ន្ធមិត្តអន្តរជា
ដែលបានបាញ់ទម្លាក់ចិនហោះចម្បាំងរបស់កងទ័ពរដ្ឋាភិបាលសេរីដែលជាសម្ព័ន្ធមិត្តរបស់រុស្ស៊ីកាលពីថ្ងៃអាទិត្យកន្លងទៅ នៅប្រទេសបារាំងបីថ្ងៃក្រោយការបោះឆ្នោតសភាជំទី2ដែលប្រោះសម្លេងភាគច្រើនដាច់ខាតនៅរដ្ឋសភាបារាំងត្រូវឲ្យគណៈបកកណ្ដាលអំណាចរបស់លោកប្រធានាធិបតីអេម៉ានូអែលម៉ាក្រុងរដ្ឋមន្ត្រីសំខាន់ចំនួន4រូបរបស់លោកម៉ាក្រុងបានលើកឡើងចុះពីតំណែងរដ្ឋមន្ត្រីទាំង4រូបនោះរួមមានរដ្ឋមន្ត្រីក្រសួងយុទ្ធសាស្ត្ររដ្ឋមន្ត្រីកិច្ចការអឺរ៉ុបរដ្ឋមន្ត្រីការពារជាតិនិងរដ្ឋមន្ត្រីក្រសួងដែ
ជាតិគ្នាចាស់ច្បាស់ចូលលើការប្រយុទ្ធទល់នឹងភាររវៈនិយមនេះគឺជាលទ្ធផលនៃដំណើរទស្សនកិច្ចរបស់ប្រមុខការទូតថ្មីបារាំងនៅរុស្ស៊ីដែលប្រាថ្នាធ្វើការងារក្នុងស្មារតីជឿទុកចិត្តចំពោះរុស្ស៊ីនិងមិនបង្ខាំងប្រទេសនេះឲ្យនៅក្នុងភាពឯកោឡើយ សូមស្ដាប់សេចក្តីរាយការណ៍របស់កៅជាយ៉ាពីទីក្រុងមូស្គូឡើងវិញលោកប្រមុខការទូតថ្មីបារាំងបានមកកាន់មូស្គូគឺក្រោយពីជំនួបលើកដំបូងមកអស់នៅឯអតីតវាំងស្ដេចបារាំងរាក់សៃកាលពីចុងខែឧសភារវាងលោកប្រធានាធិបតីបារាំងអេម៉ានីអែលម៉ាក្រុងនិងសមាជិកទីរុស្ស៊ីលោកវ្លាឌីមៀពូទីនរដ្ឋបរោះដែលរងការទិទានគ្មានប្រណីពីខាងការទូតបារាំងក្នុងប៉ុន្មានឆ្នាំចុងក្រោយ ប៉ុន្តែលោកប្រមុខរដ្ឋថ្មីបារាំងបានកំណត់មុខសញ្ញាថ្មីគឺស្នើឡើងវិញកិច្ចសន្ទនាជាមួយមហាអំណាចរុស្ស៊ីហើយលើកជាអធិភាពដាច់ខាតគឺការប្រយុទ្ធទល់នឹងភេរវៈនិយមរួចជាបឋមគឺសម្ដៅលើមេខ្លងនៃអង្គការរដ្ឋអ៊ីស្លាមការមុនជារដ្ឋមន្ត្រីការពារជាតិហើយឥឡូវក្នុងឋានៈជារដ្ឋមន្ត្រីថ្មីនៃក្រសួងការបរទេសបារាំងលោកយ៉ង់អ៊ីវលូវឌីយ៉ានបានមកដល់មូស្គូគឺដោយស្ពីមកជាមួយបាននាំផ្លូវនេះតែម្ដងប
ីបរុបក៏ដូចជាគ្មានចេតនាបន្សោយសេដ្ឋកិច្ចប្រទេសរុស្ស៊ីឡើយ
ซึ่งในนิสไลน์ได้รูปประมุขการตุ้มไม่บารังขนมซันในสัตว์กษัตริย์นโมสกูกราวพิมพ์ประพันธ์ตื่นไปจอชาโดยโตตัวอย่างอยู่เชี่ยมวยสมาพิกิรุสีให้หอมมันโตมกโดยกัจประชุมโดยตุลุมตุลีโจรวมโดยคณะประเทศผู้แทนสองข้าง ดอยจำเนียเชิงมกเนื้อประยิบเพียบจมปูรุสีประมกกาตุทำไมบารังบ้านอมปีนิวไอสตาบ้านละอเป็นเต๋อตุ้มเนื้อจำนองโรบินโปรตีแดงปีดัดและชัวกรอบมพดกรอบพิมกสกูบังจบยกตัดได้กลิ่นเมฆคาลทรงชนำปีปอนระบุนลูกช่องอิวเลอร์ดิยันบันไทม์ถาจุ่มเนื้อตกจัดขณีมีในถาสมอตรองหนึ่งขณีหอยเพียบสมอตรองหนึ่งขณีมีในถากรุบขณีแต่วินจำบอกดอยประพอดน้ำมุนระบงตรีเจฮิยุลขณีสัน ព្រះមហាក្សត្រអារ៉ាប៊ីសាអូឌីតនៅថ្ងៃពុធបានផ្លាស់ប្តូររីទាយាតដោយដកសិទ្ធិស្នងរាជពីក្មួយមកដាក់ឲ្យកូនប្រវិញព្រះអង្គម្ចាស់មូហាម៉េតប៊ិនសាម៉ែនដែលជារដ្ឋមន្ត្រីក្រសួងការបរទេសនិងខ្ល้ายជារាជបុត្រស្នងរាជទី1វិញចំនួនបងប្រុសជីដូនមួយគឺព្រះអង្គម្ចាស់មូហាម៉េតប៊ិនណាយីហ្វ នៅអាមេរិកសហរដ្ឋអាមេរិកបានទាមទារនៅថ្ងៃពុធឲ្យប្រទេសចិនបង្កើនការដាក់សម្ពាធទាំងផ្នែកសេដ្ឋកិច្ចនិងការទូតទៅលើកូរ៉េខាងជើងដើម្បីឲ្យប្រទេសនេះបលះបង់ចោលកម្មវិធីផលិតអាវុធនុយក្លេអានិងមីស៊ីលបាលីស្ទិកអាមេរិកបានទាមទារយ៉ាងដូចនេះនៅក្នុងឱកាសដែលរដ្ឋមន្ត្រីការបរទេសនិងការពិជិតអាមេរិកបានទទួលជួបមេតបហើយនិងប្រមុខការបរទេសចិននៅក្នុងទីក្រុងវ៉ាស៊ីនតោន នៅអ៊ីរ៉ាក់វិញវិហ៊ីអ៊ីស្លាមអានូរីនៅទីក្រុងមូស៊ូលបានរងការបំផ្លិចបំផ្លាញខ្ទេចខ្ទីការពីថៃពុតក្រុមជីហាត់អង្គការរដ្ឋអ៊ីស្លាមហើយនឹងកងទ័ពអ៊ីរ៉ាក់គ្រប់គ្រងដោយក្រុមសហព័ន្ធមិត្តអន្តរជាតិដឹកនាំដោយអាមេរិកបានបន្ទោសទម្លាក់កំហុសដែលគ្នាទៅវិញទៅមកកងទ័ពអ៊ីរ៉ាក់បានអះអាងថាក្រុមជីហាត់រដ្ឋអ៊ីស្លាមបានដាក់គ្រាប់បែកបំផ្ទុះវិហ៊ីអ៊ីស្លាមអានូរីចំណែកក្រុម
ឥស្លាមដ៏មានវ័យចំណាស់និងល្បីល្បាញជាងគេនៅទីក្រុងមូស៊ូលនៅក្នុងប្រទេសអ៊ីរ៉ាក់ គឺនៅក្នុងវិហារនេះហើយដែលមានដំណងកម្ពុជារបស់ពួកជីហាតរ៉ស្លាមអាប៊ូបាអាល់បាដាឌីបានបង្ហាញមកជួបដំបូងឲ្យគេឃើញនៅឆ្នាំ2014និងបានប្រកាសបង្ការរ៉ស្លាមនៅលើទឹកដីដែលក្រុមនេះវាយយកបាននៅក្នុងប្រទេសអ៊ីរ៉ាក់ហើយនិងស៊ីរីនៅថ្ងៃពុធម្សិលមិញកងទ័ពអ៊ីរ៉ាក់បានប្រកាសថាក្រុមជីហាតអង្ការរ៉ស្លាមបានដាក់គ្រាប់បែកបំផ្ទុះបំផ្លាញវិហារអានូរីហើយនិងប៉មវិហារស្លាមដែលស្ថិតនៅក្នុងក្រុងចារបស់
ចោតប្រកាន់យន្តហោះអាមេរិកថាជាអ្នកទម្លាក់គ្រាប់បែកបំផ្លាញវិមានអ៊ីស្លាមទាំងពីរនៅអ៊ីរ៉ាក់អាមេរិកកំពុងតែដឹកនាំកងទ័ពសម្ព័ន្ធអន្តរជាតិដើម្បីប្រឆាំងទៅនឹងក្រុមជីហាតអង្គការរដ្ឋអ៊ីស្លាមនៅក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនសម្ព័ន្ធអន្តរជាតិបានលើកឡើងថាក្រុមជីហាតអង្គការរដ្ឋអ៊ីស្លាមបានបំផ្លាញទ័ពសម្បត្តិដ៏សំខាន់មួយរបស់មូស៊ូលនៅពេលដែលឃើញកងទ័ពអ៊ីរ៉
ដែលបានបង្កើតការប្រឆាំងប្រជាជននៅមូសូលនិងនៅអ៊ីរ៉ាក់នេះគឺជាហេតុផលមួយដែលធ្វើឲ្យកងទ័ពសម្ព័ន្ធអន្តរជាតិត្រូវតែបំផ្លាញក្រុមនេះឲ្យខ្ទេចគ្មានសល់ សម្រាប់នយោបាយរដ្ឋបន្តអ៊ីរ៉ាក់វិញដែលបំផ្ទុះបំផ្លាញវិហារអ៊ីស្លាមអានូរីដែលមានវ័យចំណាស់ហើយនឹងជាកន្លែងធ្លាប់ប្រកាសចេញមុខរបស់មេដឹកនាំរបស់ខ្លួននោះក្រុមជីហាតអង្គការអ៊ីស្លាមកំពុងតែទទួលស្គាល់ជាផ្លូវការនៅបរាជ័យរបស់ខ្លួននៅទីក្រុងមូសូលសូមបញ្ជាក់ថាបួនថ្ងៃមកហើយកងទ័ពអ៊ីរ៉ាក់ក្រោមជំនួយផ្នែកអាកាសពីសម្ព័ន្ធអន្តរជាតិដឹកនាំដោយអាមេរិកបានបើកប្រតិបត្តិការវាយប្រហារឡ
bạn bỏ chấm hiên đòi dứt bị bột hạ. Cảm chỉ hạt miên khí nghiêng tại bản màn rồi nhẹ bản nó, có bản tài cầm này, bàn chấp rồi chơi chôn xì vơ ế rạc bản màn mùi xa nhẹ, thua chiếc khai mà nụ, ca bia bị cả bánh bà hà rồi bỏ con tập ế rạc hai nâng dôn hoa rồi bỏ con cầm lăng xâm phần ông trả chiếc. ប្រជាជននៅក្នុងពិភពលោកនាពេលបច្ចុប្បន្នដែលមានចំនួន 7,600 លាននាក់និងកើនឡើងដល់ទៅចំនួន 9,800 លាននាក់នៅក្នុងឆ្នាំ 2050 នេះបតារបាយការណ៍ព្យាករណ៍របស់អង្គការសហប្រជាជាតិកាលពីថ្ងៃពុធបតារបាយការណ៍ដដែលឥណ្ឌានិងមានចំនួនប្រជាជនលើសប្រទេសចិនហើយប្រទេសនីជេរីយានិងវ៉ាអាមរិកត្រូវកាន់ចំណាត់ថ្នាក់ទី3ជាប្រទេសដែលមានប្រជាជនច្រើនបំផុតនៅក្នុងពិភពលោក
ការិយាល័យអង្គការសហប្រជាជាតិប្រឆាំងគ្រឿងញៀននិងអូក្រិដកម្មបានចេញរបាយការណ៍ប្រចាំឆ្នាំ2017ដោយបង្ហាញពីការរីកចម្រើននៃទីផ្សារគ្រឿងញៀននៅក្នុងពិភពលោកខណៈអ្នកស្រាវជ្រាវដោយគ្រឿងញៀនមានការកើនឡើងរបាយការណ៍នេះឆ្លុះបញ្ចាំងពីការកើនឡើងនៃការផលិតគ្រឿងញៀនកូកាអ៊ីនអាភៀននិងការកើនឡើងនៃប្រភេទថ្នាំញៀនសំយោគអ្នកដែលស្លាប់ដោយសារគ្រឿងញៀននៅអាមេរិកមានតួលេខត្រូវនឹង 1/3 នៃមនុស្សស្លាប់ដោយសារ
ដែលតេតតងផ្នែកសរសៃប្រសាទមានការកើនឡើងនេះជាប្រសាសន៍របស់លោកយូរីហ្វេដូតូជាប្រធានការិយាល័យអង្គការសហប្រជាជាតិប្រឆាំងគ្រឿងញៀននិងអុក្រិតកម្មការិយាល័យនេះមានទីតាំងនៅទីក្រុងវៀនប្រទេសអូទ្រីឆ្នាំ2016ការបង្កបង្កើនផលនៅអាហ្វហ្គានីស្ថានមានដំណើរការល្អប្រសើរធ្វើឲ្យការផលិតអភិនក្នុងពិភពលោកកើនឡើង 1% ទៅលេខនេះទៀតជាងទៅលេខឆ្នាំ2019 ចំពោះការដាំដុះដំណាំកូកាដែលប្រើសម្រាប់ផលិតកូកាអ៊ីនវិញគេឃើញមានការកើនឡើង30%ពីឆ្នាំ2013ដល់ឆ្នាំ2015ពិសេសការដាំដុះនៅប្រទេសកូឡុំប៊ីតែម្ដងយោងតាមរបាយការណ៍ការិយាល័យអង្គការសហប្រជាជាតិប្រឆាំងគ្រឿងញៀននិងអុក្រិតកម្មគ្រឿងញៀនអេរ៉ូអ៊ីនដែលអាជ្ញាធរអាមេរិកអឺរ៉ុបអូសបានក្នុងស្រុកបានកើនឡើងខ្ពស់ក្នុងឆ្នាំ2015អង្គការសហប្រជាជាតិបានសម្ដែងការបារម្ភពីបញ្ហានៅអាមេរិកដោយបានប្រដូចបញ្ហានេ
ក្នុងបំបត្តិការឈឺចាប់ឈ្មោះថាហ្វុងតានីលលីជាមួយសារធាតុអេរ៉ូអ៊ីនគឺជារឿងដែលគ្រោះថ្នាក់ខ្លាំងណាស់ហ្វុងតានីលជាគ្រឿងញៀនមានឥទ្ធិពលខ្លាំងជាងអេរ៉ូអ៊ីនដល់ទៅ50ដងហើយខ្លាំងជាងមកហ្វីនដល់ទៅ100ដងអ្នកដែលស្លាប់ដោយសារគ្រឿងញៀនសហរដ្ឋអាមេរិកមានតួលេខត្រូវនឹង 1 ปีปีឆ្នាំ1990ដល់ឆ្នាំ2015ក្រោយពីសហរដ្ឋអាមេរិកអង្គការសហប្រជាជាតិសង្កេតឃើញថាការប្រើប្រាស់សារធាតុញៀននៅអឺរ៉ុបហាក់បានកើនឡើងដែរបន្ទាប់ពីរីរ៉េចអស់ជាច្រើនថ្ងៃក្រសួងការបរទេសរុស្ស៊ីបានបញ្ជាក់ជាមួយនឹងការជឿជាក់ខ្ពស់ថាអាល់បាដាឌីមេខ្លងរបស់ក្រុមជីហាត់អង្គការរដ្ឋអ៊ីស្លាមដែលបានប្រកាសបង្កាត់រដ្ឋអ៊ីស្លាមនៅសេរីនិងអ៊ីរ៉ាក់បានស្លាប់ដោយសារការវាយប្រហាររបស់យន
jihad islam ban slam doy sa ka tomleak krob bai robo chen ho rusi ko bontae vi mien kram lang roho ma ro thai pun neu mon ton hien banchek amna amnang robo kong top rusi neu loy kam vithi ni sa ka opatham doy Cambodia chia phần tập hợp thông chiết mở rơi phía rơi, miền bờ sông tập hiệp khu vực đó sau có phía, đôi chỉ chui sầm rùa đó cà rụm lệ à há, bầm bập stress, phơi áo bị xả bãi bán sầm rán lụ sầu, nâng bầm bát cà chui sầm lạ. Cambodia chia phần tập hợp PP ấm nâng confidential, đa chạy chạy đa cầm hồn DKSH. Sắc còn bị chia lại ai cái tên này cả bị chia CUS, sắc xả đầm bay côn đầm phía, sắc xả đầm bay sầm mặt đầm phía vật chi chi vẽ, sắc xả nơi CUS. Xin về dù chia cầm hồn phần cà phê thông chiết tại mỗi cốt, còn ត្រូវដល់ភ្ញៀវជាតិនិងអន្តរជាតិគ្រីស្ទានមីក្រូហេរ៉ាញ់វត្ថុ LOLC ដើម្បីគំនិតរីកចម្រើនស្លារៀនអន្តរជាតិធ្វើអាមេរិកកាំង AIS ជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតទៅលើគុណភាពវិន័យនិងសេវាកម្ម AIS សូមលើកទឹកចិត្តរាល់ការអធិស្ឋានទាំងឡាយនៅក្នុងសង្គម អង្គការសង្គមស៊ីវិលដែលធ្វើការលើបញ្ហាស្ត្រីចង់ឲ្យប្រជាប្រិយខ្មែរស្វែងយល់និងផ្លាស់ប្តូរផ្នត់គំនិតចំពោះអំពើបៀតបៀនផ្លូវភេទលើស្ត្រីក្នុងនោះក៏ប្រតែសង្គមស៊ីវិលក៏សម្គាល់ឃើញថាស្ត្រីខ្មែរជាច្រើននៅតែរងគ្រោះព្រោះតែការបៀតបៀនផ្លូវភេទនេះទន្ទឹមបង្កើនការយល់ដឹងរបស់ពលរដ្ឋក្រុមអង្គការសង្គមស៊ីវិលក៏ស្នើឲ្យអាជ្ញាធរអនុវត្តទូទាត់ច្បាប់ច្បាស់លាស់ចំពោះអ្នកប្រព្រឹត
ដែលមានការប្រកួតប្រជែងខ្លាំងនៅក្នុងភាពច្រើនជាងគេគឺជាស្ត្រីដែលធ្វើការនៅតាមសេវាកំសាន្តដូចជាហាងខារ៉ាអូខេជាដើមនេះគឺជាការគូបញ្ជាក់របស់លោកឆៃគឹមសូអ្នកសម្របសម្រួលបណ្ដាញបុរសកម្ពុជាយើងឃើញមានដូចជាលក្ខណៈពាក់ព័ន្ធទៅនឹងស្ត្រីគាត់ដូចជាអ្នកបម្រើតាម ខ្លះៗតាមការអូខេជាដើមណាចា៎ហ្នឹងហើយយើងឃើញមានលក្ខណៈដូចយើងមិនទៅថាសង្គមយើងហ្នឹងជាផ្ទះខាងបរិះអ្នកដតីខាង
ហើយចំណុចលោកលាន់លើស្រ្តីអាចមានយ៉ាងណាក៏ដោយនីយកាប្រតិបត្តិអង្គការ ប្រភេទទាំងអស់ដែលទទួលរងនៅការបៀតបៀនប៉ុន្តែភាគច្រើនគឺខ្ញុំឃើញថាស្ត្រីដែលគាត់ជាពិធីករឬពិធីការនីអាហ្នឹងក៏គាត់ទទួលនៅសម្ពាធហ្នឹងហើយគាត់មួយទៀតគាត់ជាអ្នកដែលធ្វើការនៅពេលយប់ចា៎នៅតាមក្លឹបតន្ត្រីអាហ្នឹងគឺមានច្រើនខ្ញុំឃើញថាមានច្រើនមែនតើហើយ ស្ត្រីនៅក្នុងកលែងកម្មករោងចក្រគាត់ទទួលនៅការបៀតបៀនច្រើនដោយសារមេឬក៏ប្រធានក្រុមរបស់គាត់ដែលជាបុរសឬក៏ដែលមានសញ្ជាតិផ្សេងដូចជាសញ្ជាតិចិនអីជាដើមគឺខ្ញុំបានឮថាមានច្រើនដែរលើបញ្ហាហ្នឹងហើយកូនសិស្សកូនសិស្សសាលាក៏គាត់មានដែរអញ្ចឹងមានគ្រប់ស្រទាប់ ច្រើនដែរលោកស្រីរស់សុភាពបន្តជាទូទៅបុរសគាត់តែងតែយកគេហៅថាការដោះសារយកមកនិយាយចាហើយបញ្ហានេះបើមិនជាគាត់ធ្វើតាមរបៀបស្មើភាពខ្ញុំក៏ថាមិនអាចនិយាយតែគាត់ច្រើនយកវិធីគេហៅថាអំណាចជារបៀបថាជាមេជាប្រធានជាបំសាក់ជាអីចឹងឬក៏អំណាចទឹកលុយយកទៅគ្រប់ដំណប់ ត្រង់នឹងហើយដែលធ្វើឲ្យស្ត្រីនឹងគាត់អត់ហ៊ានតបវ៉ាអញ្ចឹងដែលធ្វើឲ្យស្ត្រីនឹងគាត់រងគ្រោះនៅក្នុងបញ្ហានឹងជាច្រើនជុំវិញបញ្ហាបៀតបៀនផ្លូវភេទលើស្ត្រីនៅកម្ពុជានេះលោកអ៊ូរតនៈនាយកប្រតិបត្តិសមាគមអភិវឌ្ឍសុខភាពប្រជាជនពន្យល់ថាវាកើតឡើងដោយសារតែប្រជាពលរដ្ឋកម្ពុជាមិនទាន់យល់ដឹងបានស៊ីជម្រៅអំពីការបៀតបៀនផ្លូវភេទធ្ងន់ធ្ងរជាងនេះពលរដ្ឋខ្មែរបានអនុវត្ត
ការសម្លឹងមើលភ្នែកដោយខ្សែភ្នែកការប្រាវភាសាកាយវិការការលូកលាន់ផ្សេងៗដែលយើងចាត់ទុកថាបង្ហាញពីភាពស្និទ្ធស្នាលការលេងសើចការចំអកមកលើយផ្សេងៗរាប់បញ្ចូលថាជារឿងធម្មតាក៏ប៉ុន្តែសម្រាប់នៅក្នុងក្របខ័ណ្ឌការបៀតបៀនផ្លូវភេទឬការបៀតបៀនគេខ្មាស់មិនមែនជារឿងធម្មតាទេហើយបញ្ហាទាំងអស់នេះគេបាននិយាយហើយថានៅពេលដែលយើងទទួលរងការបៀតបៀនផ្លូវភេទ គេមិនបានគិតអំពីអារម្មណ៍របស់ជនប្រព្រឹត្តទេតែគេគិតអំពីអារម្មណ៍របស់ជនដែលទទួលរងការប្រព្រឹត្តប្រសិនជាជននោះមិនទទួលយកបានគាត់មានអារម្មណ៍ថាខ្មាស់គេគាត់មានអារម្មណ៍ថាឈឺចាប់អោនអាម៉ាស់មុខគឺគាត់គឺផ្នែកហ្នឹងគេរាប់បញ្ចូលជាករណីការបៀតបៀនហើយចឹងគាត់អាចប្តឹងបានលោកស្រីរស់សុភីតការលេងសើចឆៃនឹងការប៉ះពាល់ដូចជាការ អ្វីក្បាលលេងអង្អែលក្បាលឬក៏ស្ទាបអីជាដើមដូចជាស្ទាបខ្នងឬក៏ចាប់ដៃចាប់ជើងអីដែលធ្វើឲ្យស្រ្តីហ្នឹងគាត់មានអារម្មណ៍មិនមានសុខភាពនៅក្នុងខ្លួនគាត់នៅពេលដែលគាត់ទទួលអារម្មណ៍បែបហ្នឹងហើយធ្វើហ្នឹងពេលខ្លះទៅគាត់ធ្វើនៅពេលដែលតែពីរនាក់ចា៎ហើយពេលខ្លះទៅអាចជារបៀបបន្លំដែលធ្វើនៅក្នុងមានមនុស្ស ខ្លះដែរប៉ុន្តែມັນទៅជាបង្ហាញអីជាដើមចឹងវាអាចមានចឹងជាការកត់សម្គាល់កន្លងមកតេតឹងទៅនឹងការបៀតបៀនផ្លូវភេទលើស្ត្រីនេះមតិមួយចំនួនបានស្ដីបន្ទោសទៅលើស្ត្រីរងគ្រោះថាបានធ្វើខ្លួនជានុយសម្រាប់បុរសដែលខ្លួនឯងតាមរយៈការស្លៀកពាក់លិចលើខោចក្រោមនិងការលេបខាយពាក្យសម្ដីតតបជាមួយនឹងបុរសជាដើមតើការប្រព្រឹត្តពាក្យសម្ដីនិងការតុបតែងខ្លួនគឺពិតជាមូលហេតុសំស្របដែល ធ្វើឲ្យស្ត្រីរងគ្រោះពិតមែនឬកញ្ញាអោកសំអាតសមាជិកបណ្ដាញស្ត្រីអ្នកដឹកនាំវ័យក្មេងគឺថាពេលដែលគាត់ឆ្លៃលេចលើលេចក្រោមហ្នឹងវាបានបណ្ដាលឲ្យប៉ះពាល់ឲ្យខ្លាំងទៅដល់បុរសនោះដែលនាំឲ្យគាត់មកលំពីមួយគឺវាដោយសារតែបុរសនោះខ្លួនឯងគាត់អាចគ្រប់គ្រងខ្លួនឯងបានន័យថាគាត់មើលទៅស្ត្រីនោះក្នុងភាពមួយថាទន់ខ្សោយហើយមួយវិញទៀតគឺបុរសនោះខ្លួនឯងមើលឃើញថាច្បាប់របស់យើង
ตัวทาตายังมีจับทานเป็นเรื่องการกอดคือฉบับบางการเปลี่ยนทางบุคคลกรุ๊ปกรุ๊ปคือโมระเพียรเรียงกายหรือบอกกอดคือมีนกรุ๊ปคลีมันในทางเอาแต่กอดสิทธิ์ใครคือน้องคลีมาลงเปลี่ยนมาเปลี่ยนกอดจังเล็บใคร ยัยรวมตั้งคือถ่ายกรุบเสร็จกอดด้วยจีกอดสลิดเลยสลิดเลยเลยกลางอย่างนั้นก็ได้ลูกชายกําโซเนี่ยสำหรับสำรู้บันไดบรากัมพูชีอาการอาเกสลิดเปียตกตายคือมักเกี่ยนเรื่องแมงเกี่ยเรื่องนาเกี่ยเตี้ยยังเติมลมโลกเกี่ยแมงเกี่ยท่าการตกตายสุดที่ของการตกตายครูนของการสลิดเปียของไอ้ละไม่ไอ้ สำหรับเกี่ยมอาสาเนี่ยนะไอ้ชมุติฮอทาร์ไลท์ไปยืนเคยจังหรือที่ฮอทาร์ชอบเคยเนี่ยนะบุญชีลาเงินเดือนออสอาไอ้เจ้ายืนเคยเกี่ยชีลาออสอาจริงๆมันทำมาตะกุบลานเงี้ยไปใช่ยืนทำมาปีไหนชีลาออเปกหรือก็ยืนเยอะทำใหญ่เติมเติมเรียบเติมกู้ไปที่เลยลานมาเกี่ยจังหรือที่ฮอทนะไอ้เจ้าเนี่ยไม่ใช่สติบักเกี่ยนองการเกี่ยเจอเรื่องการจีนองการเปล่าเปล่าปุ๊บสตรายจังไงนะไปได้ก่อนเคลียร์ แต่ข้าอาสาบมาไปยิงให้ข้าใส่ปีสามนั้นยังไม่ใช่ใส่ปีเจยังเนี่ยเติมโลภเกิดได้ยังข้าคิดใส่ปีตากับปฏิปไตยนะไม่เอาคุณมาเกี่ยนหรือสะอาดอะไรเช่นนี้สำราญสะอาดจังนะลูกชายกิมโซบันโตไอ้เรื่องเคยกิมเมนสำราญยังตึกลุ่มร้อนเกยยังเติมโลภเลยเกยให้ยิงข้าเกยหนังไอ้สิ่งที่หนังไอ้จะทำเหมือนกลุ่มทางสตรีใส่ได้เคลียร์แบงอยู่เดียวทางเคลียร์แบงจังจานเราไปได้เคลียร์แบงใครได้ทำไมไอ้เกย เมื่อไปเคลียร์สารสุดนองการเจอหรือเมาซะไอ้นั่งตกตายนี่ให้ยืนต่อตื้อลมโลกเกตึ้อลมร้อนเกตไอ้เกจังตีเกตไอ้ให้ยืนทำมาปีเกนังไอ้ชาสัตย์สี่นังไอ้เด็กจะชะมันยืนทำมาปีสังคมนังไอ้จังเด็กไปได้สตรีต่างเตรียมโลกให้สังคมจิตตุเตยเช่นตัดตัวตอนตัดตัวตอนเหลือกว่าเตี้ยจะไม่มันเสมอเนี่ยจะมีจังเหยียบตุ้งทางที่ป้า เพื่อเอาสไตล์หนังไอ้เนี่ยชาเตียนเตี๋ยเราจะไปทอนั่งสไตล์กับนั่งปีสี่บกอดสไตล์บางเกมโลกไอ้ปันไตเดี๋ยวปีบ้านในคลองกาเราจะไปทอนำไปกาเปียคนฟ้าลูกสไตล์รู้สึกผิดช่วงท่าเออยังประสบการณ์จมูกบ่อร้อยปันฉลาดให้บ่อร้อยเตยตัวสกอลท้าสไตล์เตยแต่รุ่นเลยดาวเรียนเพียบสวัสดิ์เพียบให้นักเรียนกาเพิกลัดอัมพีกาเปียดเย็น ที่ปีกลัวเรียนฉบับอัมพีกาเปลี่ยนดำไปเอาเอ่อมนุษย์นั้นปานอนุวัตเฮยทรงดังนั้นมนุษย์ก็ใจอนุวัตฉบับหนึ่งทองนายให้รอดทั้งไงนี้เปอร์เซนต์เจียยังจังตือพัดดังหรือก็จังเตาตอบ้าก็มันดำเรียนใส่ยอมมาตอบ้าสนองการเรื่องเปลี่ยนเกิดขึ้นมาหนึ่งลูกชายกิมโซแบบนั้นหรือเมียนหายนะยังเคยเมียนฉบับวิจิตรกองพรมตอนแล้วก็ไอ้ขวานเป็นกินเจปีกาดวงเปลี่ยนเลยรัฐบาลเนี่ยตัดใจนะปัตตาในตาสังคมมาเยอะไอ้ในตากระทำมาป
ยากหรือที่เขาบางมากลายมันสังเกตเรื่องการเงินเรื่องไอ้ไฮในตะไต้ที่เขานะยืมพร้อมดักตัวตอนเลยไฮถ้าจนตกเกิดนั่งบางจังยังกระทายยืนถ่ายตาพลาดเอาไฮถ้าเวอร์ซันจีจึงจ่ายเงินบ้านเจียเลียเจียก็หล่อแต่ถ้ายืมเติร์ดลุกพาคุณนักจริงได้ลุกพาอำเภอจะไล่ได้เงินการบุกเตียนเลือดสไตร์ไหนไอ้แม่สไตร์เดย์ที่เนี่ยจังที่เนี่ยไฮเดย์ที่คุณพ่อมาสไตร์เดย์คือคุณพ่อบ้านเนี่ยตกเกิดนั่งไอ้ไอ้เสด็จตัดตัวตอนเลยเนี่ยตกเกิดนะ
ច្បាស់លាស់និងស៊ីជម្រៅវិស័យបរាង RFI បតយកកាបរតខ្មែរបានកំពុងព្រួយបារម្ភចំពោះអាហារបន្លែផ្លែឈើដែលដាំដុះប្រើប្រាស់ជីគីមីឬថ្នាំកសិកម្មដែលអាចបំផ្លាញសុខភាពមនុស្សបានមិនថាបន្លែផ្លែឈើដាំដុះក្នុងស្រុកឬនាំចូលនោះទេសុទ្ធតែត្រូវបានសង្ស័យថាមានសារធាតុគីមីថ្នាំគីមីជីកសិកម្មដែលគេប្រើប្រាស់ពេលដាំដុះនិងពេលដឹកជញ្ជូនពេលរក្សាទុកដើម្បីរក្សាគុណភាពរូបរាងបន្លែផ្លែឈើទាំងនោះនិយាយតែពីការដាំបន្លែ
អ្នកដាំបន្លែនៅស្រុកស្អាងខេត្តកណ្ដាលទឹកដីដែលមានបន្លែសម្រាប់ផ្គត់ផ្គង់ទីផ្សារក្នុងរាជធានីភ្នំពេញដល់សំខាន់មួយបាននិយាយថាបច្ចុប្បន្នគ្មានការដាំដុះណាមួយដែលមានប្រើជីគីមីថ្នាំកសិកម្មនោះទេសូមអញ្ជើញស្ដាប់បទចុះការដែលរៀបចំជូនដោយអឹមណាវិនដូចតទៅ បន្លែចំណីអាហារដែលមានសារធាតុគីមីជាក្តីបារម្ភនិងជាការប្រឈមផ្នែកសុខភាពរបស់ប្រជាពលរដ្ឋកម្ពុជាការព្រួយបារម្ភនិងការប្រឈមពីព្រោះគេបានដឹងថាបន្លែផ្លែឈើដែលបានដាក់លក់នៅលើទីផ្សារកម្ពុជាបើទោះបីជាកសិផលនាំចូលពីប្រទេសជិតខាងឬជាការដាំដុះក្នុងស្រុកយ៉ាងណាក្តីភាគច្រើនទំនងមានសារធាតុពុលថ្នាំគីមីដែលគេប្រើប្រាស់នៅពេលដាំដុះឬនៅពេលដឹកជញ្ជូនដើម្បីរក្សាគុណភាពអាចបំផ្លាញសុខភាពមនុស្សបាន កាលពីពេលថ្មីៗនេះខ្ញុំបានទៅដល់ទឹកដីដែលមានការដាំដុះបន្លែផ្លែឈើដ៏សំខាន់មួយសម្រាប់ផ្គត់ផ្គង់នៅលើទីផ្សារក្នុងរាជធានីភ្នំពេញកសិករនៅទីនោះបានប្រាប់ខ្ញុំថាគ្មានការដាំដុះបន្លែណាមួយដែលមិនប្រើប្រាស់ជីគីមីជីកសិកម្មនោះទេនៅពេលបច្ចុប្បន្ននេះមានថាមិនផារទេផារទាំងអស់ហ្មងស្អីក៏ផារស្អីក៏ផារសូមតែជីខ្ញុំនឹងក៏បានឆ្នាំហើយបើថាអត់បាញ់បើថាអត់បាញ់អត់បានទេតកូវស៊ីដែរជីហ្នឹងប៉ុន្
lai apply chư khlác nếu bị lấy kì chong bế chong promopol tại vì thông mình toàn pin nhạc nạ trợ bế dàng nạc ở đấy kì miền thân ám xâm rạp bánh xâm rạp bánh từ lưu bần lai apply chư tiếng nụ đồng bày ở vị chạp thông thuật bần lai apply chư đại mình toàn pin nhạc nạ trợ promopol còn tại trợ thân ám kì mì nụ phần màn máu viên nâng lụt đó pin bế pin promopol phim ta miền tế cả đạc thân ám kì mì đồng bày ở chạp promopol bạch ní từ lưu bần lai đại đàm đông nơi sọc xa áng khai cần đá ní dừng sẽ đạp cao bằng chạy đồ bắc cả xí có để rùi nơi tì nịp tòa chị nhóm hả chị bồng tiền thì hai chị bồng tiền cấu nó về tiền tiền khó là dương bánh phêm á là dương bánh thân ám bớt ba nằm ở dốt nóng chú nóng về lút lút lăng cho đi thay dương xuống chậu xuống lấy dâng á đây năng bình chăng hãy bóng là sao phờ nè ạc ơ dư dư phà mà đo ngay ạc xây bánh dương nhó vô dương ạc xây hiền thả làng này dư rùm tới bà dương mình thả với một cách bà tu tư dân hỏi anh thương tha là bó thua mà chết đi vì ở sân miên mộng nếu biết được nhóm chị chê chị mùi nâng cả sĩ con mà nè ní cứ nếu biết được quát cầm bông cạt chi nè không chấm ca quát dược tình lụ quát miên chấm ca chị trần cân lái đại đàm chí cổ bụp hết miên chấm ca bằng lại phóng cả sĩ con mà nè ní còn miên chấm ca ông bớ phóng đài chị cả sĩ con đại cả đất chi nơi tình nịp tòa tên bà đón quát tùm nông chị nè dây trắng chị mùi khi nhóm nông vầy xài sợ mùi chân cả sĩ con mà nè ní bàn bạp khi nhóm thà côn đập hiếp đây nè sọc xa áng ní tùm nông chị bàn khôi tự hỏi khôi tự xa ca bạp bạp chi kì mì thân nàm cả sĩ cám chị trơn chân nàm ọc hỏi nâng khăn ông bạc rìm án trơn tự tiết cực đầm nàm đàm đô tiếng ọ bảo mình đã chí mình đã thân nàm nụ tí cư mình bán phò lòi hay là xong bây đầm bớ của mình thân nàm này nhóm khóa đầm bớ nhóm bà hai dìa phải ảm phòn cũng khóa là nhóm bán thân nàm ọc mập hình mơn chìa thầy chí cái đó chạy bao này chí còn là nhóm châu phòng vậy bà còn là chí à đang dân phá chí à chí so à chí ủi rê đó nghe chí à kì hà chí cành cây nhá chí mình đang chí xây đã về lõ ôm bưng chứ bò đang thương mạch và dân ngọt đã về hạt bàm năm bánh bưng tất cả xí chí á đạm bưng về lõ đó nghe năm bánh xâm lập tất cả và dân ngọt bánh tất cả xong bây đạm bưng ha mà mai chia hết nó còn đâu miền tất cả xí đầy à nó đang cát nó bị tất cả cát nó bị ấy อากาศมาปีอะไรเงยถ้ำเนี่ยคลาสอากาศมาปีถ้ำสังกิสระมวยได้เมียนจำนายตายปันมันกิโลเมตรปีปรุงประตูกัมพูชีหนึ่งเวียดนามจีกีมีถ้ำกะสิกรรมพิชเชอร์ได้เปล่าประหนึ่งครองดมอนิตุ่มน้องเติร์บานนอมโจปีประตูเวียดนามอันนั้นพายโยมาเวียดนามไม่ตามเออดักมาต่างล้านต่างล้านมาปีเขามาเว้นพอตามกะสิกรได้จีกีมีถ้ำกะสิกรรมเติร์บานกิลุหนึ่งครุภันไลหนึ่งครองบุรุษธานี กสิกรในปีนี้มีเยธากาติงจีกสิกรรมเลื้อเมียนและกันนะโดยตินังกาติงทนามเป็ดได้จีตุ่มลวบระบบปิจิปรดขมายจีตุเตือนจังนุกือทาบะยืนจังติงจีกสิกรรมยกมกปราบพระขนมกู้บำนองเอาไว้คือยืนเตอร์ปราบเนี่ยลุ่ยบานจะบ้าโดยจีกาติงจียกมกเปิดดาวมเอาลุ่ยลวบบานล้อติงจียกมกดักพลายเอาฉับทมจีดาวเวียมันเขาเอหนึ่งตุ่มลวบระบบปิจิปรดขมายได้ชื่อกระบะชื่อปุ๊บ
hỏi từ pharmacy ở nhà lúc xóm tháng 5 nội tế. Bộ lần phía kia bị sao màu. Tháng 5 dương, 3 năm đặc cư, tháng 5 sở màu dây dân á. Chà, nơi cả lãnh kia lũ. Tạm bất tới cả sĩ có chỉ trơn, phụ quát bản đơn bị côn bị bắt để cả bảo bác tháng 5 kỳ Mỹ, nâng chỉ cả sĩ cầm. Vì mần trầm tại bằng cô, Paul Papo đã sọc quả phía nhà tù tiên bằng lại phái chư đầy miền xa thiệt bộ lần nội tế. เนี่ยปลาปลาจีกีมีในเรือดำน้ำได้ขมิ้นไปใจกระเตะตรมตร์ก็ตัวรองพอลปะปอแต่เรือสกปรกคลุนไอโนได้โดยใช้ห้อยบานจิกาสิโกมวยจำนวนในเครื่องสลักสางนี้ปุกวัดมันแมนจีเนี่ยดักนำกีมีแต่เรือดำน้ำแต่เรือบรรไลดาวคลุนไอโนตีปุกวัดสกจับตำนายประจูเนี่ยเซนจิตดำใบเอาเทือกกางเงินดีเฮ้เนี่ยบ้านเงินได้ชื่อโฮไฮเลยเจ้าบอแม่โดยเก้กีนายนัวใบยืนนึกเตะสาวใบเตะเมียนอาเรียกเตะไอทำไทยก็บอกทนามไว้เนี่ย เจเยอร์นี่แม่น้าเนี่ยคลาดเขาคล้ายอยู่เนี่ยเจ้าบานกาได้แต่เจ้าหน้าทนายมาเป็นเชียบโจซานใหญ่ให้บอกการนายนอมเกี้ยนนึกอ่ะดอกทนายนั่งไว้อยู่ท่าอ้อแต่ปลายหูเอายืนเรียงตักเรียงไอ้เจ้าอย่างนี้คือเนี่ยบานนะปลาเป็นครูนไปใหญ่ต่างอ้อหนึ่งเวียนดอกบานในเรียงตะวันเจ้าขมายเยอะเหมือนขมายเยอะเหมือนโดนเกี้ยสลับเรือได้เมียนเอาได้เป็นโซ่ของฟ้าหน้าเวียระเบียบด้วยท่า ไปช่วยจังนะดูอย่าใส่สูครวนแต่อย่าอ่ำลังให้หอดอย่างนั้นนะเดือนท้าไอโป้สลับไม่ได้ไหลเลยโซ่เองการปีบังกอพอลปะปอดสกปรกเนี่ยปลาปลาหนึ่งเนี่ยตุ้ดเตียนหายทนำเปิลทนำกี่นี้ที่มันตกจำนายเดือดทมุ้ยเราบอกกะสิโก้หนูได้เนี่ยเปย์ได้กะดำดอกเปล่าจี้กี่บีเจริญกะสิโก้มันตุ้ดบานพอลจำนายอยู่เลยมันจำนายโดยสาการดำดอกจำนายดังตุนเจริญลูกบานพอลลูกบานดำไหลเท่า ไปปลุกพอลกสิกรรมในขนมสกเตยประกวดไปเจ๊งจีมวยนองบรรลัยพลายเชื้อได้นอมโจ้ปีประเทศจัดค้างติดอ่ะเรื่องดามไอจวนกาเมื่อเติมหนุเนียดดามขวานปูชัยชูนั่งเอาหอบเรียนดอกฟิลไฮเตยเวทเธอเพียงมาจวนไอจวนเพียบโถ่ดำเรียละบานปลายเบียบบ้าได้จวนกาเลยดามบานจังเลยเท้าเจ็ดเท้าไปทลายตามนั่งเต้ดูบ้านเนี่ยดามเถิดได้นั่งปัสนาเนียนปลายนอมโจ้ละดังยืนนั่งบานทลายใหญ่ที่สวดเธอดอกฟิล นอนมาคือโจคลางไปเตยยืนลูกบานตัดเท้าเท้านั่งไอ้คะแนนมืออ่ะดาวมันโนปีกันโนยังลูกบานเท้าเท้าเท้านั่นหัวไงยังตามอย่างมือเตยหืองปลายเวียดนามฉานเชียงดักนายนายล้านดักตามพลอยยืนนะมาเย็นไอ้เขื่อนดักหลับหมอดักไอ้ไตเมนไอ้เมนสไนกัวเมนถั่วเมนไอ้ยังนะเมนสไปจะเกาสไปยี่ห้าสไปกันยังไปช้อยไปไอ้นั่ง อันนั้นทางเลือกเป็นอย่างนั้นไปช่อยหนึ่งให้เม็ดต้มเม็ดไอ้นั่งเผยเยื่อเม็ดไอ้เม็ดดำในเยื่อตาบรรลัยปัจจุบันกรรมปัจจุบันการบรรลัยตัวตุ้ดเตี้ยนขนมมือทั้งไงมือทั้งไงรอบเตาในนอบรรลัยลุ่นในลูตีปซากรรมปัจจุบันกิดดังท้ามวยจำนวนท้มนอมโจ้ปีประเทศเวียดนามหนึ่งไทยหากการนำดอกในขนมสลบเมียนจำนวนแต่ตัวปนนอในปีการนำดอกปูปิงโดยสารเทศกีมีแบบนี้ตาเนี่ยดำตัวตุ้ดเตี้ยนบรรลัยได้กลุ่นดำนู่นหรือตี วิจิตรจำลองได้เมียนสเพียบเตะตือโดยชนะทางยื่นหกหลุนได้โดยยื่นแถมตักแถมไอ้คลังได้วิจิตรบารังเอฟอีจิตรไทยมรดพิษาสายมุดไงดับใบเมาส์ปีเมาส์ปรำปีเปรักดอลเมาส์ปรำใบหยุดโดยมิ้นคำวิธีปวนมิ้นใบเมาส์คงมุดไงคือเปลือกปีเมาส์ปรำปีดอลเมาส์ปรำใบไงโรซิลปีเมาส์มุ้ยดอลเมาส์ปีเปลือกปีเมาส์ปรำปีดอลเมาส์ปรำใบ สมคอมเพล็กซ์บาสดาวิชุบารังเอฟอีไกลสปีเมกะเฮิร์ตในพนมเป็นหนึ่งเซียมเรียบไกลสบุญเชตปรามเมกะเฮิร์ตในบัตดัมบองกรงประสัยฮันุนังกงปงจามสดาวิชุบารังดัมเบิสควอลปีพุกลุกกันได้ใช่ไหมนังดัมเบิตตู้หรือจำเนิด โลกเนียงจิตติเมตรัยยังขยมสมทลามนกุลจุบัวแพกได้เพียบระบอบอันโลกเนียงดับบานตามรัสดับการวิธีปอดมิ้นระบอบวิชูบารังอันแรกจิตเอฟอีการวิธีปอดมิ้นระบอบวิชูเยอร์ระยะเปิดเป็นมวยม้าบานเชียนดาลตีมิจับหายให้จับปีมังปรับใบหนึ่งสามศพเนียตีขามุกนี้โลกเนียงดับบานสับ ปอดมินคล้ายได้หนึ่งจุ่มเรียบจุ้นโลกเนี่ยเนียงในเรื่องรองมือมาดองขยมโสมออกกลโรซาได้บานจุ่มเป็นเชียบในประจักษ์เตในเปลี่ยนนิ่งขยมเองกิมฮ่องหนึ่งสหการอะไรแต่งอ้อนในวัตถุบารังโสมออกกลหนึ่งโสมจุ่มเรียบเลีย